ជំរាបសួរដល់អន្តរជាតិកម្ពុជាស្រីលង្កាអនុប្រធានបណ្ឌិតលោកបាសនាទុរៈនៃព្រះវិជានិកាយកម្ពុជាសូមនាំការបញ្ជុំព្រះវិជាកោរិតសានធិរេតព្រះប្រធានដឹកនាំក្នុងការបដិបត្តិនៅក្នុងនៅវិបស្សនានៃបដិលិទ្ធិទីក្រុងសារៈសូមនាំការបញ្ជុំ ព្រះមន្ត្រីចងគ្រប់គណៈនុក្រមទាំងអស់ដែលជួយបំរុងបំរំនឹងការចូលរួមនៅក្នុងកម្មវិធីបដិបត្តិគ្រប់ដងនៅក្នុងតាក់លាននេះនឹងសូមជម្រាបនមស្ការថ្លៃបង្គំប្រធានរដ្ឋាភិបាលគ្រប់ផងទីក្រុងសការៈសូមគោរពចំពោះលោកគ្រូធម្មចារ្យអ្នកគ្រូធម្មចារ្យ ហើយនឹងលោកយាយលោកតាសិលវ័នសិលវតីលោកតាលោកយាយទាំងអស់ដែលជាសិក្ខាកាមនៅក្នុងការបដិបត្តិទៅដល់ទាំងអស់ពីទីក្រុងដែលសេចក្តីជ្រះថ្លាបំផុតអំពីខ្ញុំប្រកាសណាស់ចម្បាតអមញ្ញមន្តរៈនៃការរបស់ព្រះសម្មិបស្សនាបានបញ្ជាក់ជូនញាតិញោមពុទ្ធបរិស័ទទាំងអស់ ជាពិសេសសិក្ខាកាមទាំងអស់ដែលកំពុងបដិបត្តិដើម្បីឲ្យបានជួយអំពីកិច្ចការដែលត្រូវបដិបត្តិនៅក្នុងដំណើរនៃជីវិតប្រចាំថ្ងៃជាពិសេសគឺការអប់រំចិត្តតើលំបាកប៉ុណ្ណាក្នុងការអប់រំចិត្តនោះពេលនិយមបដិបត្តិទៅស្ថាប័នទី ប៉ះទៅប៉ះពោះប៉ះខឹងប៉ះប្រកាន់ប៉ះយើងប៉ះញ៉ាងណោះបាទឥឡូវមកនិយាយមកហើយនិយាយទៅតែបាត់ដល់បាត់ចិត្តមានប្រសាទប៉ុណ្ណាដល់តែផ្លាមកណាទៅពួកឯងណា